าប្រេងខ្យងជាមួយស្ពៃតឿម្ហូបមួយមុខនេះគឺងាយស្រួលធ្វើហើយសម្រាប់រសជាតិក៏ឆ្ងាញ់ផងដែរបងប្អូនខ្ញុំចាប់ផ្ដើមធ្វើការលាងស្ពៃតឿជាមុនសិនអញ្ចឹងខ្ញុំបានចាក់ទឹកសចូលរួចក៏ចាក់ទឹកខ្មេះចំនួន3ស្លាបព្រាបាយចូលរួចក៏ធ្វើការដាក់ស្ពៃតឿចូលត្រាំទឹកចំនួន10នាទីបងប្អូនហើយស្ពៃតឿយើងថ្ងៃហ្នឹងគឺមានចំនួន300ក្រាមស្ពៃតឿបន្ទាប់ពីត្រាំជាមួយទឹកខ្មេះហើយលាងសម្អាតជាមួយនឹងទឹកសធម្មតា2ទឹកទៀតបងប្អូនដើម្បីឲ្យស្អាតល្អហើយបើសិនជាមានជាតិគីមីក៏ស្អាតល្អផងដែរនេះគឺជាស្ពៃតឿដែលយើងបានសម្អាតមុនហ្នឹងអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមទៅធ្វើការបុកខ្ទឹមសជាមួយនឹងម្ទេសបុកឲ្យរាងឡើងម៉ត់មកណាបងប្អូនឆាស្ពៃតឿថ្ងៃនេះគឺខ្ញុំអត់បានឆាស្ពៃនៅក្នុងផ្ទះយើងទេអញ្ចឹងខ្ញុំធ្វើការស្រុះស្ពៃតឿជាមុនសិនបងប្អូនហើយសម្រាប់ការស្រុះនោះក៏ខ្ញុំបានបន្ថែមនៅប្រេងឆាចំនួន2ស្លាបព្រាបាយចូលដើម្បីឲ្យស្ពៃរបស់យើងទោះត្រូវទឹកក្តៅក៏ស្ពៃនៅពណ៌ខៀវស្អាតផងដែរស្ពៃគឺខ្ញុំស្រុះរយៈពេល5នាទីតោះឥឡូវចាប់ដើមទៅឆាទឹកសោះដើម្បីស្រោចនៅលើស្ពៃតឿបងប្អូនខ្ញុំធ្វើការរំលីងម្ទេសជាមួយនឹងខ្ទឹមឲ្យឡើងឈ្ងុយជាមុនសិនរួចមកខ្ញុំបានបន្ថែមនៅស្ករចំនួន1ស្លាបព្រាបាយចូលម្សៅស៊ុប1ស្លាបព្រាកាហ្វេនិងម្រេចបន្តិចផងដែរហើយនេះគឺជាទឹកត្រីចំនួន1ស្លាបព្រាបាយនិងប្រេងខ្យងចំនួន2ស្លាបព្រាបាយខ្ញុំធ្វើការឆាគ្រឿងរបស់យើងឲ្យចូលគ្នាល្អសម្រាប់គ្រឿងរបស់យើងទាល់តែថែមទឹកបន្តិចណាដើម្បីកុំឲ្យវាខាប់ពេកបងប្អូនឲ្យវាខាប់មកល្មមបានពេលដែលយើងស្រោចនៅលើស្ពៃតឿរបស់យើងទៅប៉ុណ្ណឹងគឺល្មមទឹកសោះគឺពុះល្អហើយបងប្អូនអញ្ចឹងគ្រាន់តែបន្ថែមនៅស្លឹកខ្ទឹមចូលហើយកូរ2-3ត្រឡប់ទៅចាប៉ុណ្ណឹងគឺរួចរាល់ហើយយើងអាចយកទៅស្រោចពីលើស្ពៃតឿរបស់យើងបានហើយចំណែកនេះគឺខ្ញុំបានរៀបស្ពៃតឿដែលយើងបានស្រុះមុននឹងដាក់នៅក្នុងចានដែលស្អាតមួយបន្ទាប់មកខ្ញុំគ្រាន់តែដួសទឹកសោះដែលយើងបានឆាមុននឹងយកមកចាក់ពីលើស្ពៃតឿដែលយើងរៀបហ្នឹងបងប្អូនប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូន បងប្អូនក៏អាចសាកល្បងធ្វើញ៉ាំម្ហូបមួយមុខនេះបានផងដែរដោយសារម្ហូបមួយមុខនេះគឺងាយស្រួលធ្វើទេបងប្អូនចំណែករសជាតិក៏ឆ្ងាញ់ពិសេសផងដែរ